ពេលភ្លៀងអញ្ចឹងបុគ្គលិកអត់មានធ្វើអីទេក្រៅពីអង្គុយមើលភ្លៀងទៅភ្លៀងអង្គុយសារអត់ទៅមានភ្ញៀវនិយាយទៅអត់មានភ្ញៀវតែមានមកម្នាក់ពីរនាក់ដែរហើយបុគ្គលិកយើងខាងខ្ជិលដែរអញ្ចឹងមើលភ្លៀងអង្គុយដល់មើលទេទៅទេហើយបងអូនណាមានបងចង់មកលេងអាចមកលេងបានទីតាំងនៅក្នុងវត្តយើងគុំការបាយខេត្តខេត្តឥឡូវនេះមេឃកំពុងភ្លៀងហ្នឹងដូចហ្នឹងវាអត់កើតទេកើតពីភ្លៀងខ្លាំងពេកហើយវាទៅការសើមគ្រប់កន្លែងហ្នឹងហើយនេះខ្យល់ខ្លាំងបុគ្គលិកយើងម្នាក់ម្នាក់អង្គុយលេងស្រាប់អស់ហើយអត់មានស្អីទេ។